គណៈរដ្ឋមន្ត្រីនៃរាជរដ្ឋាភិបាលនៃព្រះរាជាណាចក្រកម្ពុជានៅថ្ងៃទី19ខែកញ្ញាឆ្នាំ2023ក្រសួងរៃនងធម្មពុទ្ធអញ្ញាធរជាតិអគិស្នីកម្ពុជានិងអគិស្នីកម្ពុជានិងចេញសេចក្តីប្រកាសណែនាំលំអិតមួយអំពីអត្ថប្រយោជន៍និងនីតិវិធីនានាទៅពាក់ព័ន្ធទៅនឹងការបញ្ចុះដំណ័យអគិស្នីជូនរងចាក់សហគ្រាស ក្រសួងរាយការណ៍នឹងធម្មពលអញ្ញាធរជាតិអក្សរសាស្ត្រកម្ពុជានិងអក្សរសាស្ត្រកម្ពុជានៅរស្ស៊ីថ្ងៃទី19ខែកញ្ញាឆ្នាំ2023នេះបានចេញសេចក្តីប្រកាសណែនាំលំអិតមួយអំពីអត្ថប្រយោជន៍នៃនីតិវិធីនេះពេលពនការបញ្ចុះដំลายអក្សរសាស្ត្រជូនរងច័កសហគរប្រមាណ21000រងច័កសហគរថ្លែងប្រាប់បណ្ដាញព័ត៌មាន Freshnews ក្រោយការប្រកាសរបស់សម្ដេចតាប្តីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាលោកកៅរតនៈរដ្ឋមន្ត្រីក្រសួងរាយការណ៍នឹងធម្មពលបានអះអាងថា សិក្តីជួនតំណែងដែលនឹងជិះនៅរាជស៊ីននេះក៏នឹងភ្ជាប់ជាមួយលក្ខខណ្ឌផ្សេងៗផងដែរដើម្បីទទួលបានការអនុគ្រោះនេះពីរាជរដ្ឋាភិបាលសមជម្រាបថាសម្តេចមហាបរវធបតិយ៍ហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាបានណែនាំឱ្យលោកកែវរតនៈរដ្ឋមន្ត្រីក្រសួងរាយនងធម្មពលសិក្សាលទ្ធភាពក្នុងការបង់ដំឡៃអក្សិសនីជូនរងចាក់សហគ្រាសប្រមាណ21000រងចាក់សហគ្រាសដើម្បីជាចំណេញជួយស្រោចដល់នយោជគក្នុងការពង្រឹកជ្រវាក់ផលិតកម្មនិងជំរញការនាំចេញក្នុងឱកាសបាន ចោបសំណេះសំណាលជាមួយគណៈកម្មការនីតិវិធីទី2ម្នាក់ខេត្តតកែវនាព្រឹកថ្ងៃទី19ខែកញ្ញាឆ្នាំ2023សម្តេចធិបតីហ៊ុនម៉ាណែតបានគូបញ្ជាក់ថាការសិក្សាបញ្ចុះលទ្ធភាពនេះអាចអនុវត្តសាឡើងចាប់ពីខែតុលាឆ្នាំ2023នេះរហូតដល់ដំណាច់ឆ្នាំ2023តាមប្រសាសន៍របស់សម្តេចធិបតីនាយករដ្ឋមន្ត្រីការបញ្ចុះដំណ ্লাই អគិសនីជូនບັນដារងចាក់សហគ្រាសនេះដើម្បីឲ្យរងចាក់សហគ្រាសអាចពង្រីកចក្រវ័លផលិតកម្មឲ្យប្រសិនបើរងចាក់សហគ្រាស ព្រឹកពង្រឹកចរពព្រឹត្តិកម្មហើយនោះច្បាស់ណាស់កម្មកម្មការនីនឹងមានការងារធ្វើកันតែច្រើនបន្ថែមទៀតដោយម្ខាងអាចធ្វើការថៃម៉ោងឬម្យ៉ាងនយោជអាចនឹងជ្រើសរើសកម្មកម្មការនីថ្មីបន្ថែមទៀតផងដែរ